ជំនាញទី4ដែលអ្នកលក់បកែត្រូវតែមាននោះគឺជំនាញចរចាហើយនឹងបញ្ចុះបញ្ចូលភ្ញៀវអញ្ចឹងនៅពេលភ្ញៀវបដិសេធភ្ញៀវខ្លះគាត់គ្រីសគ្រុសនិយាយថាគ្រីសគ្រុសគាត់មិនសម្រេចចិត្តទិញទេពិតគាត់មកទិញគាត់ត្រូវកាត់ទិញអញ្ចឹងយើងត្រូវចរចាគាត់ខ្វះឲ្យមួយគាត់ដាក់លក្ខខណ្ឌមួយគាត់ខ្វះលក្ខខណ្ឌមួយយើងត្រូវមើលពីផលិតផលសេវាកម្មរបស់យើងតើមានអីដែលអាចសម្រួលឲ្យគាត់បានអត់មានអីដែលផ្ដល់ឲ្យគាត់បានហើយរឿងមួយទៀតគឺបញ្ចុះបញ្ចូលឲ្យគាត់សម្រេចចិត្តភ្លាមតាមរយៈក្បាច់គុណផ្សេងៗយើងនឹងមាននៅវីដេអូក្រោយអញ្ចឹងយើងត្រូវចាំតែចេះនៅពេលដែលភ្ញៀវមកដល់ហាងយើងភ្ញៀវមកមើលផលិតផលយើងបើគាត់ចង់ជជែកយើងជជែកគាត់ចង់ចរចាយើងចរចាតែយើងមិនធ្វើតាមគាត់ទាំងអស់ទេយើងផ្ដល់អ្វីដែលយើងអាចឲ្យបានហើយយើងបញ្ចុះបញ្ចូលគាត់បានតាមរយៈផ្ដល់ពីចំណុចដែលល្អបំផុតខ្ពស់បំផុតនៃសេវាកម្មមួយហ្នឹងឬក៏ផលិតផលមួយហ្នឹងគឺវាមានស្តុកប៉ុណ្ណេះផលិតផលមួយហ្នឹងគឺវាសេវាកម្មវាអស់ប៉ុណ្្នឹងហើយស្របតាមលក្ខខណ្ឌច្បាប់ស្របតាមតម្រូវការទីផ្សារស្របតាមស្តង់ដារអញ្ចឹងបើគាត់ចង់បានលើសហ្នឹងយើងអាច add up បាន add up ហើយ time service charge អញ្ចឹងទៅអញ្ចឹងកុំភ្លេចរៀនក្នុងការចរចាមួយភ្ញៀវហ្នឹងហើយបញ្ចុះបញ្ចូលភ្ញៀវតែហាមលួងលោមអត់រៀនក្បាច់លួងលោមទេគឺចរចាហើយបញ្ចុះបញ្ចូលបានអញ្ចឹងបញ្ចុះបញ្ចូលឲ្យគាត់ពិចារណាបញ្ចុះបញ្ចូលឲ្យគាត់មើលពីលក្ខខណ្ឌម្ដងទៀតបញ្ចុះបញ្ចូលឲ្យគាត់មើលពីសារៈសំខាន់និងពេលវេលាដែលគាត់ចំណាយពេលមកមើលផលិតផលសេវាកម្មហ្នឹងអញ្ចឹងមិនលងលោមទេតែចរចាគ្នាបានជជែកគ្នាបានប្រាប់ពីខនិងលក្ខខណ្ឌប្រាប់ពីសារៈប្រយោជន៍នៃផលិតផលឬសេវាកម្មហ្នឹងហើយអាចសង្កត់ជាចំណុចពិសេសជូនគាត់ដើម្បីអីវាជាការបញ្ចុះបញ្ចូលឲ្យគាត់ធ្វើការសម្រេចចិត្តក្នុងការជាវក្នុងការទិញឬប្រើប្រាស់សេវាកម្មមួយហ្នឹងរៀនចរចាមួយភ្ញៀវហើយបញ្ចុះបញ្ចូលគាត់បានតែហាមលួងលោម